អូនសម្លាញ់កុំខ្លាចអូនទុកចិត្តចុះបើគេហ៊ានមកបោកកាប់គេឲ្យស្លាប់ភ្លាមហើយយករបស់ខ្លាយៗមកម្លាយយើងម្ដងហើយម្ដងទៀតមែនទេយើងមិនខ្លាចទេចូលទៅអេយីសាច់បោះធំពូពូថៅទេវតានេះពិតជារបស់ពិតមែននេះមិនអាចទេមិនអាចទេអាចចង្រៃនេះមិនអាចមានវត្ថុទេវតាបានទៅស្អីគេហ្នឹងខ្ញុំមិនទាន់កាប់ផងគេក៏ដួលទៅហើយសាច់បោះធំចាប់កញ្ចុកទៅ9មុនទៅជាវាមានបញ្ហាកើតឡើងត្រូវហើយដល់ថយអេចូលមកយើងកាប់ឲ្យស្លាប់អូនសម្លាញ់អអីហើយអីហើយពួកយើងចាប់ទៅទៅ ចាំនាងគិតយ៉ាងម៉េច អាចគិតយ៉ាងម៉េចទៀតឆាប់ប្តឹងប៉ូលីសទៅអើសូមគ្រប់ដូនតាចាងសូមគ្រប់ដូនតាចាងអបអរដូនតាចាងហាត់វិជាគុណបានសម្រេចហើយណាមនុស្សហើយណាស្រីម្នាក់នោះជំរាបដូនតាចាងពុកខ្ញុំបានយកស្រីម្នាក់នោះដូចជាមួយកញ្ជោងហើយនេះគឺពិតជាបានមកដោយមិនចាំបាច់ចំណាយកម្លាំងច្រើនមែនអាចចង្រៃអើណាដូនតាខ្ញុំតាខ្ញុំយ៉ាងម៉េចយ៉ាងម៉េចហឺអាចចង្រៃគ្មានភ្នែកអ្នកណាប្រើឲ្យដោះលេខស្រីម្នាក់នោះលេខស្រីម្នាក់នោះគឺជាឈិញទីចាប់ជាតិហ៎ណាថាម៉េចឈិញទីចាប់ជាតិអីកញ្ជ្រោងកន្ទុយ9ទូជាថ្លៃតែប្រៀបជាមួយនឹងឈិញទីចាប់ជាតិនោះគឺដូចជាអំពើលំពេងមិនសូវភ្លឺយ៉ាងចឹងគ្រោះប្រជែងពលឺជាមួយផ្កាយបើសិនជាយកឈិញទីចាប់ជាតិថ្វាយស្ដេចបិសាចនោះអញ្ចឹងគ្រួសារចារបស់យើងប្រកាសជាអាចទទួលបានកិត្តិយសធំធេងជាមិនខានទេ ការបដការស្រីជាឈិញទីចាប់ជាតិនេះចម្លែកហើយខ្ញុំថាហើយថាការមិនក៏មើលឃើញគាត់ អ่ะណែអ่ะដូនតាទុកចិត្តចុះខ្ញុំនឹងចាប់ស្រីម្នាក់នោះមកភ្លាមគេកិច្ចមិនផុតអំពីបាតដៃរបស់ខ្ញុំទេទៅដូនតាកុំខឹងសអើគេហោចណាស់ក៏ចាប់បាត់កញ្ចុកទៅ9ដែរមានគេនៅចាំស្ដេចបិសាចចេញមកវិញពួកយើងរឹងមាំដូចជាភ្នំថៃសានអញ្ចឹងហើយចាប់ទៅភ្នំថៃសាន5លោកម្ចាស់ពួកយើងរកឃើញអ្នកដែលសន្លៀងឈិញទីចាប់ជាតិហើយយល់ដែរឬទេម្យ៉ាងទៀតពួកយើងនៅចាប់បាត់កញ្ចុកទៅ9ទៀតពេលនេះគេនៅឃុំក្នុងគុកនេះនៅឡើយបាទខ្ញុំប្រកាសជាទៅភ្លាម ពួកឯងហ៊ានខំមើលអធិរាជស្រីខ្ញុំមើលតែពួកឯងមិនស្គាល់ស្លាប់ហើយ បើជាឈិញទីមែនពួកយើងប្រកាសជាមិនហ៊ានទេតែពេលនេះគឺជាមនុស្សធម្មតាកុំថាឡាយលោកម្ចាស់សូម្បីមនុស្សក្នុងគ្រួសារចាងយើងក៏អាចធ្វើស្អីគេបានដែរ មែនទេក្បែរខ្លួនអធិរាជស្រីមានអធិរាជការពារ នេះថាម៉េច នេះមកភ័យយើងឯងអធិរាជមកកើតយូរហើយគាត់ពេលនេះនៅណាក៏មិនដឹងផងម្យ៉ាងទៀតទោះជាគាត់មកក៏ពួកយើងមិនខ្លាចនាងដែរនាងគួរតែយល់ហើយស្ដេចបិសាចចិត្តបំបាច់យីងយួយធានបានហើយឲ្យតែយើងយកថ្វាយស្ដេចបិសាចបានភពទាំង9នឹងខ្លាចជាទឹកដីរបស់ស្ដេចបិសាច ពួកឯងជាមនុស្សបែរជាស្ម័គ្រចិត្តលួចជីវិតឲ្យស្ដេចបិសាច អំណាចជាចម្បងពួកយើងគ្រាន់តែសម្របតាមអំណាចតែប៉ុណ្ណោះនាងជាបិសាចយកសាច់ឈាមនាងថ្វាយស្ដេចបិសាចមិនឲ្យនាងរកទុកអត់ប្រយោជន៍ទេ យល់សពទៅសំអាងលើឯង បិសាចពេលនេះយើងនៅទីនេះបានរៀបចំសំណាញ់មេឃហើយយើងដាស់តឿននាងកុំប្រឆាំងអត់ប្រយោជន៍ឲ្យសោះ យើងទទួលស្គាល់ថាយើងមិនមែនឯគូឯងតែឯងក៏មិនមែនឯគូគេដែរអធិរាជសេនអ៊ូពឹងលើលោកហើយ យ៉ាងម៉េចទំនុកចិត្តរបស់នាងមិនមែនអណ្ដើកមួយក្បាលនឹងទេដឹងយើងមើលទៅនាងចង់ធ្វើអណ្ដើកហើយ អធិរាជសេនអ៊ូយកដល់មកលោកតកែរំខានលោកជួយខ្ញុំចេញរួចពីទីនេះផង បើជាសង្ឃឹមលើអណ្ដើកមួយក្បាលជួយនាងមែននាងទុកវាជាសត្វទេវតា ឯង សេនអ៊ូ និយាយទៅហើយ បើគេជាអធិរាជសេនអ៊ូយើងគឺជាអណ្ដើកអើនេះនេះជាសត្វសត្វទេវតាសេនអ៊ូពិតមែន ម៉ោងប្រហែលហើយបងស្រីឯងមិនទាន់មកទៀតស្រីចង្រៃនេះល្អណាស់ការប៉ັດអាចចង្រៃមកកូនស្រីយើងទៅសោះណោះទៅម៉ាម៉ាក់ថ្វីហ្នឹងលែងខ្ញុំទៅខ្ញុំមិនទៅទេទៅ ទោះជាអ្នកប្រុសវ៉ាស្លាប់ក៏មិនទាន់ដល់វេនអ្នកក្រឯងដែរណា មែនហើយតាមលក្ខខណ្ឌសៀឡានមានកូនអ្នកមានច្រើនណាស់ចង់បានពួកយើងចាំបាច់ត្រូវយកប្រយោជន៍ជាធំ អាចទុកសេឡានជាតំណែងពួកឯងនៅជាមនុស្សដែរទេ កូនស្រីយើងជាអ្នកបង្កើតយើងចង់រៀបចំយ៉ាងម៉េចគឺរៀបចំយ៉ាងហ្នឹងឯងចេះខ្វល់ស្អីអ្នកក្រគ្មានលុយចង់បានប្រពន្ធហើយចង់ជួបកូនស្រីយើងទៀតគ្មានផ្លូវ លុយសំខាន់យ៉ាងហ្នឹងឯងម៉ាក់មិនគិតអំពីអារម្មណ៍របស់សេឡានខ្លះទេអ្នកតោះគ្នាដើម្បីប្រយោជន៍ផ្ទាល់ខ្លួនមិនខ្វល់ពីការស្លាប់របស់គេ តាក់តងស្អីឯងដែរពួកយើងធ្វើបែបហ្នឹងសុទ្ធតែដើម្បីសៀឡានល្អ មែនហើយសេឡាននៅក្មេងមិនដឹងធ្ងន់មិនដឹងស្រាលពួកយើងជាចាស់ទុំកំពុងតែរើសប្តីល្អឲ្យនាងតាឯងចេះដឹងស្អីដែរ នាងជាកូនស្រីយើងយើងជាអ្នកបង្កើតយើងចង់ឲ្យនាងរៀបការជាមួយអ្នកណារៀបការជាមួយអ្នកហ្នឹងរៀបការជាមួយអ្នកណាក៏បានលើកលែងតែអាក្រក់ហាមឯងមិនបាន មិនខុសទេណាមិញនិយាយមានហេតុផលមែន